បើគេមើលទៅចំណុចមួយត្រង់ដែនរវាងមหาสមុទ្រ Atlantik និងមหาสមុទ្រ Pacific ហាក់បីដូចជាមានបន្ទះមួយខណ្ឌចែករវាងមหาสមុទ្រទាំងពីរនោះជាមិនខានដែលនេះហើយគឺជាចំណុចឲ្យមានការសម្គាល់ថាមหาสមុទ្រទាំងពីរមិនរលីជលគ្នានោះទេគេក៏អាចស្រមៃថាសារធាតុជាសមុទ្រដូចគ្នាពួកវាគួរតែអាចរលីជលគ្នាបានចុះហេតុអ្វីមหาสមុទ្រទាំងពីរនេះមិនរលីជលគ្នាទៅវិញ มหาสมุทร Pacific និងមหาสมุทร Atlantict មានដងស៊ីតេនឹងការកកកាត់ឡើងនៅសមាសធាតុគីមីខុសគ្នាក៏ដោយជាភាពខុសគ្នាកម្រិតនៃភាពជាអម្បលនិងសារធាតុគីមីជាច្រើនផ្សេងទៀតម្យ៉ាងទៀតបើយើងមើលទៅលើពណ៌របស់មหาสมุทรទាំងពីរមានភាពខុសគ្នាឆ្ងាយណាស់ដែលដែនរវាងរូបនៃទីតាំងទឹកទាំងពីរគឺមានភាពខុសគ្នាទាំងលក្ខណៈរូបនិងលក្ខណៈជីវសាស្រ្ត លក្ខណៈនេះត្រូវគេសំគាល់ជាទូទៅថាជម្រ iel សមុទ្រមូលហេតុដែលនាំឲ្យយើងមើលឃើញថាដូចមានអ្វីនៅខណ្ឌរវាងដែននៃមហាសមុទ្រទាំងពីរនោះគឺជាបាតុភូតដ៏អស្ចារ្យមួយយ៉ាងមានឈ្មោះថា Halo Clench នេះជាបាតុភូតមួយដែលមានន័យថារវាងទីតាំងទឹកទាំងពីរមានកំហាប់អំបិលខុសគ្នាយ៉ាងខ្លាំងហើយបាតុភូតនេះក៏ជាមូលហេតុដែលយើងមើលឃើញថាមហាសមុទ្រ Atlantik និងមហាសមុទ្រ Pacific បានជួបគ្នាត្រង់ចំណុចមួយនេះលោកសាក់កូតោដែលជាអ្នករករកដ៏ល្បីបានរកឃើញមូលហេតុនេះនៅអំឡុងពេលគាត់ចុះជ្រមុជទឹកនៅក្នុងទឹកយ៉ាងជ្រៅនៅឯច្រកជីប្រាតាស្រទាប់ទាំងពីរនៃទឹកសមុទ្រនោះមានកំハបអំ ্বল ខុសគ្នាដែលមើលទៅសមុទ្រទាំងពីរត្រូវបានញែកដោយបន្ទះថ្លាហើយស្រទាប់នីមួយៗមានប្រភេទរុក្ខជាតិនិងសัตว์ខុសខុសគ្នា Hello Khan កាត់មានឡើងពេលដែលទឹកក្នុងសមុទ្រមានកំហាប់អំបិលច្រើនជាងគ្នា៥ដងបត္ទភូត哈ឡូក្លាញ់អាចត្រូវបានពិសោធន៍នៅតាមផ្ទះរបស់យើងបានផងដែរប្រសិនបើអ្នកចាក់ទឹកសមុទ្រឬទឹកអំបិលទៅក្នុងទឹកកែវថ្លាមួយឬត្រឹមពែកណ្ដាកែវនោះបន្ទាប់មកចាក់ទឹកសាបពីលឺវីអ្នកនឹងឃើញបត္ទភូត哈ឡូក្លាញ់បើសង្កេតមើលទៅឃើញថាបត္ទភូតក្នុងកែវនេះប្រៀបបីដូចជាបន្ទាត់ដេកមួយ ចំណែកឯប៉ាតពូទដូចគ្នានេះកើតមានរវាងមหาสមុទ្រ Atlantik និងមหาสមុទ្រ Pacific ប្រៀបបីដូចជាខ្សែបន្ទាត់ឈោចំណុចនេះអាចធ្វើឲ្យយើងយល់ថាតាមទฤษฎីរੂវិជាសារធាតុរាវដែលមានកំហាប់ខ្ពស់ជាងគឺគួរតែត្រូវស្ថិតនៅផ្នែកខាងក្រោមដែលក្នុងនេះដែនរវាងមหาสមុទ្រ Atlantik និងមหาสមុទ្រ Pacific គួរតែត្រូវមើលឃើញមិនដូចជាខ្សែបន្ទាត់ឈោនោះទេ គឺដោយបាតភូតដែលយើងពិសោធន៍នៅក្នុងកៅវិញគណៈគំហបអំបិលនៃទឹកសំណត់ទាំងទីមិនដូចគ្នានោះចොមមូលហេតុអ្វីបានជាវាបែបនេះមានមូលហេតុ2ដែលត្រូវបានគេយកមកបកស្រាយរួមមានមូលហេតុទី1ភាពខុសគ្នានៃដងស៊ីតេរបស់ទឹកមហាសំណត់ទាំងទីគឺมันខុសគ្នាខ្លាំងណុទីដែលអាចឲ្យមានមួយណាស្ថិតនៅលើឬមួយណាស្ថិតនៅក្រោមនោះចොះហេតុអ្វីបានជាវាមានលក្ខណៈដូចគ្នា យើងនឹងបន្តបកស្រាយបញ្ហានេះនៅត្រង់ចំណុចមូលហេតុទី2តែម្ដងមូលហេតុទី2នៃចលលភាពក្នុងចំណោមកម្លាំងនៃចលលភាពមួយដែលគេស្គាល់គឺ Coriolis ដែលមានឥទ្ធិពលលើវត្ថុជាចរាននៅពេលវត្ថុនោះកំពុងបម្លាស់ទីក្នុងប្រព័ន្ធអាក់ដែលវត្ថុនោះធ្វើចលនាផងឬបម្លាស់ទីផងក្នុង piece សាមញ្ញផែនដីកំពុងបម្លាស់ទីขณะពេលនោះការបម្លាស់ទីវត្ថុទាំងអស់នៅលើផ្ទៃផែនដី នឹងត្រូវបានធ្វើជាសកម្មភាពឡើងទៅលើដោយកម្លាំងកូរីអូលីសឲ្យមានកម្លាតចេញពីកម្លាំងទំនាញរបស់ពួកវាជាលទ្ធផលវត្ថុជីចរណលើភពផែនដីក៏ប៉ុន្តែផ្លាស់ប្ដូរស្របទ្រនិចនីលិកានៃអតិកូលខាងជើងនឹងផ្ទុយពីទ្រនិចនីលិកានៃអតិកូលខាងត្បូងដោយសារផែនដីកំពុងផ្លាស់ទីយ៉ាងយឺតវាប្រារម្យរយៈពេល1ថ្ងៃដើម្បីបង្កើតបានជាមួយជុំនៃអាករបស់វា នេះជាមូលហេតុដោយសារតែការជាអធិបុលនៅក្នុងកម្លាំង Coriolis ទទួលបានដោយចន្លោះរយៈពីលយូជាមួយនឹងការបង្រ្កល់របស់ខ្យល់ស៊ីក្លូននេះហើយជាមូលហេតុដែលនៅលំហនៅក្នុងសមុទ្រ Atlantique និងសមុទ្រ Pacific ខុសគ្នាហើយវាក៏មិនអាចឲ្យទឹកសមុទ្រទាំងពីររលីជលគ្នាផងដែរភាពខុសគ្នាយ៉ាងសំខាន់រវាងទឹកมหาสមុទ្រទាំងពីរទៀតគឺភាពខ្លាំងនៃការភ្ជាប់គ្នារវាងម៉ូលេគុលនិងម៉ូលេគុល ឬភាពខ្លាំងនៃផ្ទៃប៉ះរបស់ទឹកសមុទ្រមហាសមុទ្រទាំងពីរមានសភាពខ្លាំងនៃផ្ទៃប៉ះខុសគ្នាដែលធ្វើឲ្យវាទាំងពីរមិនរលីចូលគ្នាពួកវាអាចនឹងរលីចូលគ្នាយ៉ាងយឺតលុះត្រាតែទឹកដៅនៃលំហរបស់ពួកវាពីរស្រប់គ្នាឬមួយទៀតនោះគឺជាការជួបគ្នារវាងមូលេគីឬទឹកមហាសមុទ្រ Pacific និងមហាសមុទ្រ Atlantic អាចនឹងកើតឡើងក្នុងរយៈពេលខ្លីបើទោះមកពួកវានឹងផ្ដាច់ចេញពីគ្នាទៅវិញតាមរយៈទឹកដៅលំហនៃទឹកសមុទ្រ ហ <Gãi> ើយហើយទើបធ្វើឲ្យមហាសមុទ្រទាំងពីរມັນរលីជលគ្នាបាននោះ